ខ្ញុំអត់សូវចេះនិយាយជាមួយព្រះអង្គណាទេណាហើយអញ្ចឹងបើមានខុសមានត្រូវអីខ្ញុំថាម៉េចដែរឃើញព្រះអង្គខុសពីថ្ងៃមុនហ្នឹងថានៅសាលាយើងហ្នឹងទៅឲ្យសិស្សទៅរៀននៅវត្តហ្នឹងអីហ្នឹង អូដោយសារតែសាលាយើងនេះឆ្នាំនេះសិស្សកើនឡើងគឺដែរហើយកើនឡើងច្រើនហើយក្នុងថ្នាក់ទី6មួយមានជិត100នាក់ជិត100នាក់អញ្ចឹងយើងអត់អាចបែងចែកគេថាយើងរៀនតាមមួយវេនណាចាំមកពីរវេនរៀនអីទេប៉ុន្តែយើងធ្វើតាមមួយវេនអញ្ចឹងទៅប៉ះបន្ទប់ប៉ះបន្ទប់រាល់ថ្ងៃប៉ះបន្ទប់មិនថាបន្ទប់រៀនទេសូម្បីតែការិយាល័យឬមកខ្ចីបន្ទប់សិក្សាយើងដាក់សិនណាអញ្ចឹងហើយក៏តាមមើលឃើញវត្តមានកន្លែងទលាយដែរហើយវាមិនជាអីហ្មងទេបរិយាកាសល្អវាល្អដែរគ្រាន់តែវានៅក្នុងវត្តប៉ុណ្ណឹង ក៏ឃើញព្រះអង្គខុសសុំស្បៃសុំអីឃើញសិស្សសាលាដែលនៅរៀននៅសាលាហ្នឹងហ្នឹងហើយកណាជួយនេះមិនមែនកណាមានលទ្ធភាពជួយទាំងស្រុងទេតែគាត់នឹងកណាមានលទ្ធភាពជួយខ្លះខ្លះដល់សាលាអញ្ចឹងណាហើយដោយសារមកដល់សាលាឃើញមានកំពុងរៀបចំធ្វើជាសកម្មភាពដាក់កន្លែងគោរពទង់ជាតិគោរពអីហ្នឹងចាក់ផ្លូវបន្តទៅដល់មកផុតទីលានហ្នឹងអញ្ចឹងកណាមកនេះកណាមកហ្នឹងមកគម្រោងមកមើលអាសកម្មភាពនេះទេតែក៏ឃើញគុណព្រះអង្គខុសអារឿងក្មេងរៀននៅក្នុងវត្តហ្នឹងក៏សួរបន្ថែមមករឿងហ្នឹងទៅតែតាមពិតកណាមកនេះគឺមកនេះមើលហើយលោកយុគក៏បានឆ្លើយទៅខ្ញុំដែរថាចង់ឲ្យជួយបានខ្លះតែខ្ញុំជួយបានតាមលទ្ធភាពចឹងទៅដូចជាចាក់ផ្លូវនេះយើងចាប់ពីបន្តពីអាផ្លូវចាស់នេះទៅដល់ចុងដីយើងខាងកើតណា បងដែរ បាទហើយនឹងបំពេញបន្ថែមកូនឈើខ្ញុំធ្លាប់បានសន្យាថាខ្ញុំជួយកូនឈើបាទជា200ដើមអីតែយើងបានកូនឈើតំណាងឲ្យយើងអនាគតទៅនៅសល់ហ្នឹងយើងដាំដូចជាកូនញញឹមកូនជាពីលកូនក្រាច់អីចឹងទៅបាទចឹងដាក់ហើយ200ដើមយើងគ្រូមើលតាមទីទាដែលត្រូវដាក់ឡៃណាឡៃណាចឹងណាហ្នឹងហើយហើយនេះខ្ញុំនឹងជួយតែជួយតាមលទ្ធភាពទេมันអាចកំណត់បានទេហើយគេសំងយ៉ាងហើយណាក៏តែ4 5តោនដែរហ្នឹងអញ្ចឹងខ្ញុំគួរថាពីហ្នឹងតំណោះទៅវាអាចប្រហោះឲ្យ4 5តោនហ្នឹងឯងសំងហ្នឹងហើយអញ្ចឹងថ្មខ្សាច់អីមើលបើសិនជាខ្ញុំអាចសុំមិត្តភ័ក្តិដែលស្គាល់ឲ្យបានតិចតួចដើម្បីចូលចំណែកចូលរួមគ្នាអភិវឌ្ឍជួយសាលាដែលសាលានេះធ្លាប់ផ្ដល់ចំណេះវិជ្ជាដល់កណាដែរក៏ទោះបីមិនបានរៀនជ្រៅច្រើនគេមិនបានមានការងារធំធ្វើគេក៏ធ្លាប់ផ្ដល់ជាចំណេះដឹងឲ្យយើងបានដល់ថ្ងៃនេះដែរហ្នឹងហើយអញ្ចឹងខ្ញុំជួយតាមលទ្ធភាពដែលអាចជួយទៅបានហ្នឹងគ្រូបាទបងហើយរឿងសាលារឿងអីហ្នឹងអាហ្នឹងវាគឺជាពុះកម្រិតរបស់យើងដែរអាហ្នឹងក៏អាហ្នឹងគាត់តែយើងជួយផ្សព្វផ្សាយទៅគឺប្រាប់ដល់ខាងថ្នាក់ដឹកនាំនៅមូលដ្ឋានយើងហ្នឹងទៅជួយផ្ដល់ដល់ហ្នឹងទៅខាងលើលើផងអញ្ចឹងណា ចម្រើនពរអាត្មាភាពក្នុងនាមជាប្រធានគណៈកម្មការគ្រប់គ្រងសាលារៀនជំនួសឲ្យលោកនាយកសាលាបឋមសិក្សាអង្គក្តីលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់សូមថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសទ្ធាទឹកចិត្តរបស់បងង៉ែតនីដែលបានចូលរួមចំណែកជួយឧបត្ថម្ភស៊ីម៉ង់ចំនួន5តោនក្នុងនោះដែរបងបានបន្ថែមនៅកូនឈើនឹងឲ្យមានប្រភេទដើមធ្នង់ក្រញូងបេងនាងនួនសម្រាប់ដាំនៅក្នុងបរិវេណសាលាបឋមសិក្សាអង្គក្តីនេះបន្ថែមចំនួន200ដើមបន្ថែមទៀតសូមប្រសិទ្ធពរជ័យសិរីវិបុលសុខគ្រប់ប្រការចូលចម្រុងចម្រើនកើតមានដល់បងនិងគ្រួសារកូនចៅទាំងអស់គ្នា បានប្រកបរស់នៅទទួលបានតែសេចក្តីសុខសេចក្តីចម្រើន ទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនាឆ្លៀតក្នុងឱកាសនេះដែរសូមចម្រើនពរនិងអធ្យាស្រ័យទៅដល់អាជ្ញាធរមូលដ្ឋាន និងសូមអំពាវនាវទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដូចជាបងប្អូនសប្បុរសជនចិត្តឆ្ងាយក្នុងនិងក្រៅប្រទេសទាំងអស់មេត្តារួមចំណែកជួយដល់សាលាបឋមសិក្សាអង្គក្តី។ នេះបន្ថែមទៀតដោយសពថ្ងៃកំពុងដំណើរការចាក់សាបក្រាលការឡាកែហេដ្ឋារចនាសម្ព័ន្ធមួយចំនួន នៅក្នុងបរិវេណសាលាបឋមសិក្សាអង្គក្តីយើងនេះការរួមចំណែកជួយឧបត្ថម្ភនេះគឺជាការចូលរួមយ៉ាងមានតម្លៃបំផុតនៅក្នុងការអភិវឌ្ឍទៅលើវិស័យអប់រំនិងការបង្កើតអនាគតដ៏ភ្លឺស្វាងសម្រាប់កូនចៅរបស់យើងទោះបីជាបច្ច័យនោះតិចឬក៏ច្រើនក៏សុទ្ធសឹងតែមានអត្ថន័យនិងមានតម្លៃដូចគ្នាដូច្នេះសូមញាតិញោមបងប្អូនសប្បុរសជនទាំងអស់មេត្តារួមចំណែកជួយឧបត្ថម្ភជាបច្ច័យក៏ដូចជាសម្ភារៈដើម្បីឲ្យគម្រោងកសាងសាលាបឋមសិក្សាអង្គក្តីយើងនេះអាចប្រព្រឹត្តទៅបានដោយជោគជ័យសូមប្រសិទ្ធិភរជ័យសិរីវលសុខគ្រប់ប្រការចូលចម្រុងចម្រើនកើតមានដល់ញាតិញោមម្ចាស់សទ្ធាគ្រប់គ្នាឲ្យរស់នៅប្រកបតែសេចក្តីសុខសេចក្តីចម្រើនទទួលបាននូវពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអ